ប្រធានមន្ត្រីសាធារណការនិងដឹកជញ្ជូនខេត្តកំពង់ឆ្នាំង មានប្រសាសន៍នៅក្នុងឱកាសនោះអាយុដំអមសុភីអភិបាលរងខេត្តកំពង់ឆ្នាំងបានបញ្ជាក់ឲ្យដឹងថាការបង្កើតយន្តការច្រកចេញចូលតែមួយសម្រាប់ផ្ដល់សេវារដ្ឋបាលនៅរដ្ឋបាលថ្នាក់ក្រោមជាតិបានចាប់ផ្ដើមអនុវត្តនៅអំឡុងឆ្នាំ2018ចាប់តាំងពីដាក់ឲ្យដំណើរការច្រកចេញចូលតែមួយខេត្តការផ្ទេរមុខងារតាមការផ្ដល់សេវានៅអង្គភាពច្រកចេញចូលតែមួយសរុបមាន14វិស័យដែលមាន403ហាសប្រាំសេវាហើយក្នុងនោះ វិស័យសាធារណការនិងដឹកជញ្ជូនបានផ្ទេរមកអង្គភាពច្រកចេញចូលតែមួយមានពីរផ្នែកគឺការដឹកជញ្ជូនតាមផ្លូវគោកនិងការដឹកជញ្ជូនតាមផ្លូវទឹកសម្រាប់សេវាដឹកជញ្ជូនតាមផ្លូវទឹកបានចែកចេញជា4សេវាគឺការផ្ដល់បានសម្គាល់យានយន្តសេវាផ្ដល់នៅការត្រួតពិនិត្យលក្ខណៈបច្ចេកទេសយានយន្តផ្នែកសេវាជំនួញសមុទ្រនិងលិខិតអនុញ្ញាតនាវាធ្វើអាជីវកម្មឯកឧត្តមបានបញ្ជាក់ទៀតថាបើទោះបីជាសេវាទាំងនេះបានធ្វើប្រតិភូកម្មដល់ការិ
ការងារបច្ចេកទេសរបស់ក្រសួងសិក្សាស្វែងយល់បន្ថែមទៀតស្ដីអំពីវឌ្ឍនភាពនិងប្រសិទ្ធភាពនៃការផ្ដល់សេវាដឹកជញ្ជូនតាមផ្លូវទឹករបស់ការិយាល័យច្រកចេញចូលតែមួយខេត្តកំពង់ឆ្នាំងព្រមទាំងបញ្ហាប្រឈមអ្វីខ្លះដែលត្រូវធ្វើការកែលម្អអាចផ្ដល់បានធ្វើការវិដំឡៃខ្ពស់ចំពោះកិច្ចការងារផ្ដល់សេវារបស់ការិយាល័យច្រកចេញចូលតែមួយរបស់ខេត្តកំពង់ឆ្នាំង ដែលបានផ្តល់សេវាសាធារណៈនិងដឹកជញ្ជូនបានល្អប្រសើរជូនដល់ប្រជាពលរដ្ឋដើម្បីលើកកម្ពស់ប្រសិទ្ធភាពនៃការផ្តល់សេវារដ្ឋបាលជូនប្រជាពលរដ្ឋនៅថ្នាក់មូលដ្ឋានឲ្យបានឆាប់រហ័សតាមនីតិវិធីប្រកបដោយតម្លាភាពគុណភាពគណនេយ្យភាពនិងអភិបាលកិច្ចល្អ